បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានwebsite មួយដែល recommend ឲ្យពុកម៉ែបងប្អូនដែលទើបតែទិញកុំព្យូទ័រថ្មីណាដែលមិនទាន់បានតម្លើងកម្មវិធីអីសោះអញ្ចឹងយើងអាចនឹង search ពាក្យថាNinite បានបាទកម្ម website Ninite នេះវាប្រមូលផ្ដុំទៅដោយ software ដែល free បាទវាមានដូចជា web browser Messenger Media អីផ្សេងផ្សេងហ្នឹងទាំងអស់ហ្នឹងគឺសុទ្ធជា free ហើយអញ្ចឹងគឺយើងអាច install ប្រើបានអញ្ចឹងណាអញ្ចឹងអ្វីដែលយើងត្រូវការ download បើថាខ្ញុំ tick 2ដើម្បី download ណាឧទាហរណ៍ខ្ញុំ tick KeePass នេះមួយខ្ញុំ tick អីមួយទៀតឧទាហរណ៍ tick អីក៏បានដែរដោយសារតែខ្ញុំមានខ្លះតែខ្លះវាជាន់គ្នាអញ្ចឹងណាអញ្ចឹងគឺខ្ញុំរើសណាអត់ជាន់គ្នាខ្ញុំ FileZilla នេះអញ្ចឹងយើងអាចនឹង download free អញ្ចឹងបន្ទាប់មកយើងចុចពាក្យថា get your Ninite ដល់មកទៀតយើងចុចពាក្យថាវា download ឲ្យហើយអញ្ចឹងនៅក្នុងនេះវាមានកន្លែង download នេះមានថា Ninite FileZilla and KeePass នៅពេលដែលយើងវាដើរពេញមកយើងអាចនឹងចុចវា complete ហើយហើយយើងចូលលើ file ហ្នឹងមកខ្ញុំបើកមក folder មកខ្ញុំមកឲ្យ download យើង refresh វាមួយមកដើម្បីថាវា download ពេញនៅអញ្ចឹងវាមិន download ពេញទេចាំវាបន្តិច OK វា run ឲ្យតែម្ដងឃើញនេះចុច yes មកអញ្ចឹងវាធ្វើការ install ឲ្យយើងអញ្ចឹងណាអញ្ចឹងសម្រាប់អ្នកដែលទិញកុំព្យូទ័រថ្មីមានតែ Windows អញ្ចឹងយើងអាចប្រើនឹង website download website ហ្នឹងបានអញ្ចឹងវាសម្រាប់តែ software ដែល free ទេបើតាក់ទងនឹង Photoshop តាក់ទងនឹង Microsoft Office អីផ្សេងផ្សេងដែលវាត្រូវការ crack ត្រូវការទិញលុយទិញអីអញ្ចឹងអត់បានទេអញ្ចឹងណាអញ្ចឹងនេះគឺជា file ហ្នឹងហើយយើងចង់ដឹងថាវា install នៅណាយើងចូល program មកចូល control panel ចូល program មកចូល program manager នេះមកយើងឃើញ file នេះឃើញទេហើយនឹង file KeePass មួយទៀត KeePass នេះអញ្ចឹង website នេះវាល្អមែនតើសម្រាប់អ្នកដែលចង់តម្លើងកម្មវិធីផ្សេងផ្សេងទាក់ទងនឹងកម្មវិធីដែល free អញ្ចឹងយើងត្រូវការមួយណាយើង download មួយហ្នឹងទៅអញ្ចឹងណាតែអ្វីដែលយើងត្រូវប្រើនេះគឺ Chrome Opera Firefox ទាក់ទង media នេះគឺអីអឺ L VLC iTunes អីផ្សេងផ្សេងហ្នឹងគឺយើងអាច download បានណាមានច្រើនទៀតចឹងមើលតាមហ្នឹងទៅអញ្ចឹងខ្ញុំវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងឯងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូមួយនេះបើពេញចិត្តនៅវីដេអូមួយនេះឬក៏ចង់ចែករំលែកឲ្យអ្នកផ្សេងដឹងកុំភ្លេចចុច share មួយផង OK អរគុណ bye bye.